ដល់ផ្ទះណាប៉ែធ្វើមកឲ្យសុបាយទីមើលម៉ែនងតាម៉ាក់អាម៉ាក់ម៉ាម៉ាក់ទិញរបស់យើងច្រើនហើយយើងបានដើរលេងសុបាយសុបាយទៀតម៉ែនងហើយប៉ាធ្វើដូចសុបាយចិត្តអញគិតថាមកដូចមិនស្រួលទេអាព្រោះមុនមកហ្នឹងអញឆាតទៅពីរបីដងហើយសួរតែដល់ណាមកមកប្រហែលជីកវល់អីអត់ព្រមឆ្លើយសោះជួនកាលគាត់រវល់អីហ្នឹងប៉ាកន្លែងយកអីវ៉ាន់រួចអីវ៉ាន់ផ្អីផ្អីមនុស្សច្រើនអីហ្នឹងអត់អ៊ីនធឺណិតអីចាប់ Wi-Fi បានអីហ្នឹងបាយធ្វើអីខុសមួយគាត់ហ្នឹងបាយនឹងមានខ្លួនគេគួរតែបើខ្នងនេះឯងហាមទេអញនឹងធ្វើស្អីឯងនៅជាមួយឯងឃើញស្រាប់អញធ្វើអីខុសឥឡូវចេះទេអញមានតែពួកឯងហ្នឹងណាមិនទៅយកការមុនសិនទៅចាប់អញទៅគឺតាមក្រោយអូមកទៀតអមរិតទៅមុខអាទៅទទួលខ្លួនឯងប៉ែឯងប្តីឲ្យដេញកូនកូនទៅទទួលម៉ែនោះប៉ាជាពិសេសនោះអាពើនោះឲ្យវាទៅសើការមុនសិនទៅបើថាគាត់សុខចិត្តសញោមកអញទៅភ្លាមចឹងមានអញទៅមុនទៅទៅក៏បានដែរទៅឡានគាត់ចាប់ដល់ម៉ាក់ស្អីម៉ាក់ស្អីម៉ែនិយាយផ្ញើកូនអត់អញគ្មានទិញស្អីយកមកផ្ញើទេមើលឲ្យសួរឲ្យឯងដែរនាំស្អីមកផ្ទះអត់អត់ផងអូហូតអត់មកហើយនឹងឲ្យតែគេឲ្យស្គរគ្រាប់អាគ្រាប់ពីរគ្រាប់ហ្នឹងហើយហៅគេម៉ែពេញភូមិហ្នឹងឲ្យស្គាល់ច្បាស់ហើយច្បាស់ណាអុយម៉ែមកកុំឲ្យក្តៅចុះក្នុងឲ្យត្រជាក់ចុះសិនណាម៉ែអូបកែណាមកជួយអាអូបាទចុះបាទទៅមែនទេម៉ែជិះយន្តហោះយូរអស់កម្លាំងម៉ែរួយខ្នងរួយចេះឯងចេះសួរអញ្ចឹងកើតដែរជិះយន្តហោះ4 20ម៉ោងមិនអស់កម្លាំងនេះហើយម៉ែមកដូចអត់មាននំអារម្មណ៍សុបាយចិត្តភាពពីរីមកចឹងប៉ាប៉ាចាំទទួលក្នុងមកអូយអញគ្មានតែសុបាយចិត្តអីជាមួយប៉ាហ្នឹងទេអញកំពុងក្តៅក្រហាយជុំកាម៉ាក់ជិះយន្តហោះយូរម៉ែគិតមើលពីអាមេរិកមកកូរ៉េហ្នឹងពីកូរ៉េមកដល់ខ្មែរវាសិនយូរម៉ោងម៉ាក់ចាំយូរចាំអីចឹងក៏ឡងម៉ាក់វាមានអារម្មណ៍ថាធុញថប់ឬក៏ចុកខ្នងចឹងគេបើថានេះម៉ាក់ទៅម៉ាសាខ្ញុំជុំទៅកន្លែងម៉ាសាឲ្យគេម៉ាសាឲ្យស្រួលម៉ែអីគេអានឹងសង្ស័យធ្លាប់ទៅចូលកន្លែងម៉ាសាជាមួយអើឯងមកអេអត់ទេអូយមកគាត់ខូចទៅកន្លែងម៉ាសាមែនគាត់តែនាំខ្ញុំទៅអូយមកថ្ងៃនេះឯងគេឲ្យលុយតែ4 10 20រៀលហ្នឹងមកម្នាក់មីងអ្នកម៉ាក់ពេញហ្នឹងឥឡូវហ្នឹងអញដឹងឯងចាស់ដល់ក្រែងយោម៉ាក់មកជឿជឿគិតខ្ញុំផ្លាក់អក្រក់អញ្ចឹងឯងមានអីញ៉ាកូនអត់ហ្នឹងម៉ែអញគ្មានចូលស្អីមកផ្ញើទេអញកំពុងក្តៅក្រហាយមិនថោះឲ្យទិញទឹកអប់ទិញអីឲ្យខ្ញុំមកអត់បាច់បាញ់ទឹកអប់ទួយអីទេយកចិត្តយកថ្លើមសើបមកសើមិនពឹកពលហ្នឹងអាពឹកពលម៉ែម៉ែវាញ៉ាំទឹកទៅអត់ខ្ញុំផឹកខ្ញុំអីទេវាហត់ហត់ស្អីទៀតហើយហត់តង្កាយហត់តង្ចិតហត់ស្អីក៏តង្កាយតង្ចិតនោះអាហត់កាយនោះវាជិះក្បាលហោះយូរអាហត់ចិត្តនេះវាប្តីនេះវាមិនស្មោះត្រង់មកមានវិវេទេណានៅត្រង់រហូតនឹងបានជឿសួរកូនកូនទៅស្មានតែឯងនេះស្មោះត្រង់ជាមួយខ្ញុំហីពេលដែលខ្ញុំមិននៅនេះស្មានតែឯងនេះអត់មានស្រីមានមកពីណាសួរកូនទៅបើមិនទុកចិត្តនឹងហើយខ្ញុំថាកុំឲ្យទៅកុំឲ្យទៅនៅតែតែចេះទៅនៅជាមួយគ្នាទៅបើសិនជាខ្ញុំមិនទៅមានលុយណាមកពួតកូនកូនបើកូនទៅតែលេងលើនៅនឹងហ្នឹងបាទបងវិញតែមកពេលណាក៏មិនដាច់លើដែរក៏មិនដាច់ជួបដែរហើយបាទប្អូនវាតែលេងតែលើនៅថ្ងៃពាក់អាទៅនប់ឯងនិយាយពីជ្រាយនេះបបអញ្ចឹងតែបាទធ្វើមិនវាមើលវាកើតមកអញ្ចឹងហើយម្យ៉ាងទៀតវាមិនខ្លាចខ្ញុំទេវាខ្លាចតែម៉ែវាឯងហ្នឹងណាមើលម៉ែវាឯងនៅជាមួយគ្រាន់តែនិយាយទៅវាស្ដាប់ខ្លះនៅជាមួយខ្ញុំវាមិនស្ដាប់ទេហើយខ្ញុំឲ្យលុយទាំងផ្ទះនោះទាំងហើយទៅទាំងហើយទាំងវិឡាផ្លោះឲ្យវានៅក្បែរគ្នាតែម្ដងអូទាំងសារវិឡាផ្លោះទៀតហើយបងមកខែម៉ាន5-600ហ្នឹងអាបើជុលទាំងវិឡាផ្លោះហើយមិនប្រងទាំងជាអាជីវកម្មអស់ឥតទៅមួយទៅចៃថាឲ្យទិញវិឡាផ្លោះទិញវិឡាផ្លោះនឹងទៅហើយចាអាជីវកម្មបងខែបានជាង400ហើយជាង400សំមិនក៏មិនទិញឲ្យវាហ៎ហើយចេះទិញមានសួរឯងសំណងគេនឹងរឹងមាំអត់មិនត្រឹមតែសួរទេខ្ញុំទៅមើលទៀតនោះបូរីអាណាចក្ររបស់អនុមានអេស្តេតនោះងាប់ហើយសំឡងគេនឹងមាំល្អណាស់ខ្ញុំទៅមើលផ្ទាល់ជាមួយកូនកូនណាអើយខ្ញុំមិនសូវជឿជាក់ប្រហែលទេខ្លាចឯងចេះថាទិញអត់ទិញឥឡូវជួយខ្ញុំទៅមើលបរិយនឹងតិចហេនេះហើយវិឡាផ្លោះគុំគាប្រភេទ B ដែលខ្ញុំទិញឲ្យអា2អ្នកនោះណូមើលទៅសំណងរបស់គេដូចជាមួមហ៎យ៉ាងម៉េចពេញចិត្តហើយអឺខ្ញុំពេញចិត្តនោះវាពេញចិត្តហើយគេរៀបអត់ប្រមាណនោះអូយសួរតាំងពីរៀបអត់ទៀតគេរៀបអត់20អូ
ពេញចិត្តណាស់ប៉ុន្តែខ្ញុំចង់បានតែផ្ទះអាជីវកម្មនោះមួយទៀតអូអាជីវកម្មនោះនៅខាងនោះអូតោះជួយខ្ញុំទៅមើលផ្ទះអាជីវកម្មទៅមើលនេះនឹងហើយផ្ទះអាជីវកម្មដែលចង់មើលនោះខ្ញុំចង់បានតែអញ្ចឹងអានឹងបាត់ខ្ញុំពេញចិត្តតែអីបើសិនជាបានជាប់ខ្នល់ធំទៀតកាន់តែល្អទៀតហើយជន់នេះមិននៅលើផ្លូវធំជាប់ផ្លូវជាលេខ5ទៀតនោះអូតែឡើងបាច់កាត់ច្រើននេះអីបងអានឹងមួយទៀតអញ្ចឹងហ៎អានេះដូចមួយខែប្រហែលបាទតែ400ជាងតើហ្នឹងហើយ400ជាងសោះបងមួយទៀតទេចាំបាននោះចូលជុំមួយក្នុងទៀតមួយមិនវិញតែមើលអស់ចិត្តទៅអូយបងប្អូនទាំងអស់គ្នាពួករៃអាណាចក្រនៅហនុមានអេស្តេតផ្ទះវិឡាភ្លោះគង្គាទ្វីន2តម្លៃ140,000 ដុល្លារជាងទេហើយឥឡូវនេះមានការបញ្ចុះទៀតមកនៅត្រឹមតែជាង120,000 ដុល្លារតែប៉ុណ្ណោះផ្ទះនៅសតអីមុខ6ម៉ែត្រក្រោយ5ម៉ែត្រកន្លះបង់ប្រចាំខែត្រឹមតែ598 ដុល្លារគ្មានការប្រាក់គ្មានប្រាក់កក់រំលោះដើមសុទ្ធរយៈពេលវែងអាចចរចាពេលវេលានេះការបង់បានតាមស្ថានភាពនៃប្រាក់ចំណូលបានទៀតផងចំណែកឯផ្ទះអាជីវកម្មសវណ្ណវិញបង់ប្រចាំខែត្រឹមតែ499 ដុល្លារគ្មានការប្រាក់គ្មានប្រាក់កក់រំលោះដើមសុទ្ធរយៈពេលវែងអាចចរចាពេលវេលានៃការបង់ប្រាក់តាមស្ថានភាពនៃប្រាក់ចំណូលបានទៀតទំហំវិញគឺ 4.5 ម៉ែត្រគុណនឹង18ម៉ែត្រនៅសល់មុខ7ម៉ែត្រនិងនៅក្រោយ2ម៉ែត្រទៀតបើនិយាយពីគុណភាពសំណង់វិញគឺសំណង់គេរៀបឥដ្ឋ20ធានាកាត់បន្ថយសម្លេងនិងសីតុណ្ហភាពបានល្អប្រព័ន្ធទឹកភ្លើងស្តង់ដារត្រឹមត្រូវមានរបៀបរៀបរយងាយស្រួលក្នុងការជួសជុលរចនាឡើងជាមួយនឹងអាខាវូតដែលកាន់តែស៊ីវិល័យនិងថែរក្សាសោភ័ណភាពផ្នែកខាងក្រៅនៃផ្ទះបានល្អយូរអង្វែងទៀតផងទីតាំងងាយស្រួលរកណាស់បងប្អូនទាំងអស់គ្នាស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ5ធ្វើដំណើរត្រឹមតែ15នាទីពីផ្សារ Aeon 2និងផ្សារ Macro តែប៉ុណ្ណោះសម្រាប់ព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាអញ្ជើញទៅការិយាល័យរបស់បុរីអាណាចក្រឬក៏ទំនាក់ទំនងទៅកាន់ page ដឹកអាណាចក្របាយហនុមាន Estate